nó khai khói bao vốn này chân này bao vốn bạc thì khmaoនឹងchân này khóiខ្លះទេបងប្អូនណាបាទឥឡូវchânណាបាទលើកយកទៅដាក់នៅលើក្រែបាទនៅលើក្រែឥឡូវដល់វគ្គដែលខ្ញុំហូបបាយម្ដងបងឥឡូវនឹងអត់អីអង្គុយបាទអត់អីអង្គុយទៅរកធុងពេត្រូបាទយកកូនធុងពេត្រូមួយដាក់អង្គុយគាត់ហូបបាយកុំអោយអង្គុយទៅចងហងបើបាក់កពិកកពូលវល់លេចធំលេចលេចបាទសួស្តីបងប្អូនទាំងអស់គ្នាបាទជាទីគោរពនិងជាទីរាប់អានបងប្អូនតែតាមដានវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ឥឡូវបាទសូមអរគុណច្រើនដល់បងប្អូនទាំងអស់ដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំហើយអរគុណណាស់បងប្អូនទោះបីបងប្អូនបានមើលតិចមើលច្រើនក៏ខ្ញុំសូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែរបងប្អូនបានថ្ងៃនេះនៅផ្ទះម្នាក់ឯងទេបងប្អូនហើយបាទក្រុមគ្រួសារគាត់ដើរលេងឲ្យហើយនៅតែខ្ញុំម្នាក់ឯងហើយដាំបាយបាទដាំបាយកន្លះឆ្នាំងបាទបងប្អូនឃើញហើយបាទឆ្នាំងបាយនៅលើចក្រានហើយនឹងអាំងត្រីបាទអាំងត្រីមកទៅបុតបងប្អូនបាទដាក់ជាទៀសមិនទៅបុតអាស័យបងប្អូននេះជាទៀសសម័យឥឡូវគាត់ប្រើជាទៀសប្រើអីចឹងទៅបងប្អូនបាទបើយើងអត់ជាទៀសយើងដាក់ទៅបុតបានដែរនេះបាយខ្ញុំបងប្អូនបាទកន្លះឆ្នាំងនេះបាទនៅពីអ្នកពុកបាទពីអ្នកពុកខ្ញុំគាត់គួយក្រោយផ្ទះនៅខាងមុខហើយខ្ញុំមកធ្វើខ្ញុំអាមហូបខាងក្រោយបាទអាំងត្រីមកជាទៀសបាទហើយផ្ទះខ្ញុំក៏តិចទៅគេបងប្អូនដោយបងប្អូនបានឃើញចឹងបាទហើយងារម្នេះវិញខ្នោបងប្អូននេះខ្នោបាទខ្នោនេះដាំយូរដែរហើយបាទតែឡើយនឹងបានផ្លែ3 4 5ផ្លែដែរបងប្អូនហើយបាទគាត់ទៅហូបបងប្អូនងារទៅនោះបាទនៅខាងក្រោយនោះបាទមានចេកមានគ្រឿងក្រៅអីជាដើមចឹងឥឡូវងាកត្រឡប់មកវិញបាទងាកត្រឡប់មកមើលត្រីវិញបាទឡើយបងប្អូនមើលខាងនោះខ្លាចខ្លោចបងប្អូននេះចាន់ហើយបងប្អូនបាទឃើញខ្មៅនឹងចាន់ហើយខ្លោចខ្លះទេបងប្អូនណាបាទឥឡូវចាន់ហើយបាទលើកយកទៅដាក់បាទនៅលើក្រែឥឡូវប៉ាំងជាទៀបាទប៉ាំងជាទៀមានត្រីនឹងមាន2 3មុខដែរបងប្អូនមានត្រីចុកមានត្រីឆ្លូនមានត្រីឆ្លាត3មុខ4មុខបងប្អូនបាទ3 4មុខដែរឥឡូវលើកដាក់ក្នុងចានហើយបងប្អូនបាទចាន់ហើយបងប្អូនបាទខ្លោចខ្លះបងប្អូនណាបាទឡាយញៀននោះបាទឡាយចេកមួយបងប្អូនចឹងហ្នឹងខ្លោចខ្លះទៅបាទដូចត្រីឆ្លាតនេះបងខ្លោចឡើងខ្មៅញូញ៉ៃបងប្អូនណាបាទឥឡូវដាក់ក្នុងចានហូបប៉ុណ្ណឹងអាចថាហូបគ្រាន់ណាស់បាទដែលខ្ញុំហូបបាយម្ដងបងប្អូនចាំហូបបាយជាមួយខ្ញុំទាំងអស់គ្នាឥឡូវដួសឲ្យបាទបាយនៅលើចក្រានបាទអត់លើកឆ្នាំងចេញមកលើចក្រាននេះដាក់នៅលើចក្រានហ្នឹងដួសនៅលើចក្រានហ្នឹងហើយមកនេះដាក់នៅលើក្រែនៅក្នុងចាននេះបងប្អូនអត់ឃើញទេតែបងប្អូនបានឃើញពីដំបូងហើយបាទបានឃើញពីដំបូងខ្ញុំមកឃើញហើយបាទឥឡូវឈ្មោះដែរបងប្អូនយកបងឥឡូវនឹងអត់អីអង្គុយបាទអត់អីអង្គុយទៅរកធុងពេត្រូបាទយកកូនធុងពេត្រូមួយដាក់អង្គុយគាត់ហូបបាយកុំអោយអង្គុយទៅចងហងបើបាក់កពិកកពូលវល់លេចធំលេចលេចធំលេចអីដល់បងប្អូនបាទឥឡូវនឹងរៀបចំមកហូបចាប់ទៅឲ្យពុកខ្លះហើយខ្ញុំនឹងហូបខ្លះបើហូបទាំងអស់វាអត់អស់ហើយបាទឥឡូវចាប់ទៅឲ្យពុកតែកដាលហើយខ្ញុំនឹងតែកដាលបាទឥឡូវដល់មកហូបបាយបងប្អូនបាទហូបបាយមួយខ្ញុំទាំងអស់គ្នាបាទអត់មានហូបឲ្យឆ្ងាញ់ទេបងប្អូនណាបាទពេលបងប្អូនបានឃើញខ្ញុំអាំងត្រីនេះហើយត្រីនេះត្រីស្រែសុទ្ធបងប្អូនបាទទៅបាយទៅអីចឹងទៅបាទបាន4 5ចាំមកយកអាំងយកអីហូបហូបចុកខ្សែតែប៉ុណ្ណឹងបងប្អូនអត់មានអីឆ្ងាញ់ជ្រូកហើយមួយខ្វៃឬក៏ផាក់ឡូវអីណាណៃអត់ទេតែប៉ុណ្ណឹងសាមញ្ញបងប្អូនធ្វើម៉េចបើយើងអត់មានលុយការសម្រាប់ទិញហូបឆ្ងាញ់ដូចគេទេបងប្អូនណាតែមិនហូបបានមករួចមួយថ្ងៃហូបមួយថ្ងៃគិតមួយថ្ងៃបងប្អូនណាចេះតែហូបរួចឥឡូវនឹងហូបហើយបងប្អូនបាទហើយក៏អរគុណច្រើនដល់បងប្អូនដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំបាទពីដើមដល់ចប់ហើយសូមជួបខ្ញុំនៅវីដេអូថ្មីរបស់ខ្ញុំទៀតបាទសូមអរគុណបាទសូមជម្រាបលា